Long nè sắp bỏ chị tìm mít rầy. Nơi tháng kia, pram rối, khai mía. Chanam chú tô sạ, bột tờ sạ kà rách, bì bòn pram rối học sắp bún. Trên nâng tháng tì bí, khai cùng phẹ, chanam bì bòn mập hay mùi. Pram hà hà thòm mía lăng kà rào chan sụ chún. Pram kru chạ thị ká, vô bà sàn sạ kà nạc chạ khai bần tì mình cháy. Đào xích đầy nâng rô lực. Xâm đách, pram hà ả rây vũng bần đất khí sơ văn rà tà ná. Bàn phát ព្រះសារណៈបញ្ញាកងស៊ីនូនគ្រូសូស្ដាំវត្តស្វាយដង្គមក្នុងនោះមានព្រះអង្គគ្រូរតនៈរខេតញ្ញមានចន្ទថាព្រះឧត្តមមេសីលញ្ញធុលសុធាព្រះមេគុនខេតបន្ទាយមានជ័យព្រះវិសុទ្ធវង្សពេជ្រសៀកព្រះលេខាធិការគុនខេតបាត់ដំបងនិងព្រះគ្រូចារិកាវត្តរកាព្រមទាំងលោកអនុប្រធានមន្ត្រីធម្មការខេត្ត ប្រធានការិយាល័យទទួលបន្ទុកកិច្ចការសាសនាពុទ្ធបរិស័ទនៅស្រុកបាធាយខេត្តកំពង់ចាមបាននិមន្តនឹងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូដែលកំពុងតែសម្រាប់ព្យាបាលជំងឺនិងបានប្រគេននៅបច្ច័យ4ដល់ព្រះអង្គគ្រូសម្រាប់ដោះស្រាយបញ្ហាសុខភាពផងដែរសូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃនិងពុទ្ធបរិស័ទចិត្តឆ្ងាយចង់និមន្តនិងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូអាចអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ
័យសូមប្រគេនពរនិងជូនពរចំពោះពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ។